Bà, Susday, Swakomakan, Chennai Kanyambat, Sikhean SK Official. Hơi thằng này đấy nhưng miền video mùi tiết đã chọn bằng hai nâng chạy lấy từ đó là nè tầng ở khía tệ tương từ nâng cả bạc pin này chỉ cắm này lừa video đã bỏ dưỡng thế đối dương bạn đang hay tha nơi bây đài YouTube approve áo cứ dương thờ mọi ad pin này chỉ cắm time nơi lừa video bỏ dưỡng có cứ pro miền video class cứ YouTube cái bạn đã pin này chỉ cắm áo dưỡng ô tô chẳng trong video đã chập lơ pi phẩm bảy này tí đại cổ ca tham ấy nó cứ lơ pi phẩm bảy này tí tới ai dương đặt pin này chỉ cầm bản tràn bà cầu chập pi phẩm bảy này tí chó cứ slide từ lơ khang ở YouTube cái chỉ nè cầm nọt pin này chỉ cầm đằng ao chẳng trong đằng đằng ở kia tha ta ca cầm nọt pin này chỉ cầm từ lơ video bao dương đầm bầy ở về load ra nó cứ dương thời thừa mất ok chẳng hay dương từ tam đàn tầng ở kia ok chẳng nhung bây giờ phong đại tha và sinh chi video nè tầng ở kia cầu from bay nị ti cho cứ ở ai ad bên chỉ cam bàn tê hơi tích tiết nhung nâng bài ta cầu from bay nị ti rồi có khang lơ from bay nị ti nó cái vừa mạch hơi mạch bàn cầu from bay nị ti nó cứ dương ad bàn ok chẳng nhung từ bằng hai bị cả ad bên chỉ cam này lơ video muối đa miên nị tí đại video nhung thưa lực muốn nó cứ from bay nị ti from bốn nị ti cho đọc from bảy vị cái chẳng là làm bay ad bên chỉ cam từ lơ video nâng bằng time chẳng cứ dương cho mà lơ cái lại nhờ monetize này máu đấy $6 cái chẳng bắt đầu bây giờ cho từ lơ monetize ấy vì khơi tiền thì vậy chẳng tiền pram tiền thai of ad này cứ dương ban đôi khi nhôm thưa bắt bằng hai nơi video môn mà đòn rồi dây chẳng nhôm xong bạch dạ mà đòn tiết clay cho chẳng display này cứ dương cái hiệu máu cứ nơi bây giờ dương play video tới cứ vì miền monetize và lấy nhôm ụ thì hò mùi cho nhôm chỗ từក្នុងYouTube hơi nhôm rơ video nào mùi cho được chia video này cho Khmer review ok chẳng nè cái này nhà pin chỉ cam nơi khang lơ ní nơi bây giờ dương play video tới cứ pin chỉ cam nó vi load nơi kia khang nàyนี่ได้ซาบักกอดตอนโหลดเป็นกิจกรรมบริษัทจีโหลดยังมีเคยโหลดท้ายคือวิ่งมาในครั้งเลยกินครั้งเลยอะไรนี้จังกะไรนั่งเฮ้ยประตูมาเตี้ยโอเวอร์เลยจังคือวิ่งในครั้งกล่าวเนี่ยคือวิ่งโหลดเตียงตู้ในครั้งกล่าวเนี่ยจังบุญชงนั่งเจียวประเภทเป็นกิจกรรมดังเฮ้ยสปอนเซอร์นั่นคือยังอัดเซอร์ได้เคยนี่นี่คือวิ่งโหลดในครั้งนี้แต่ยังอัดเซอร์ได้เคยนี่ประเภทเป็นกิจกรรมมวยหนึ่งเฮ้ยสกิปบอลนี้ก็ยังด่าเมาก็ยังกรีดเมาดำไปอุทธรท่านไปแต่ยังบางวิดีโอเพลย์คือวิเมียนเป็นกิจกรรมให้วิเมียนเปียท่าสกิปเอายังให้มวยนี้ไว้นันสกิปจังเป็นในท่าเป็นกิจกรรมนั่นคือเพลย์แต่ละโหดคืออดเมียนโหลดสกิปเอายังเด้เป็นกิจกรรมนั่งกระหม่อมคือเพลย์กระหม่อมไงจังปีนั่นคือข้อนี้มวยนี้คือโหลดเอาเป็นกิจกรรมปัญหาวิเมียนเปียสกิปกำลังไปได้วิเพลย์บานใบวิวิหนึ่งโหลดเปียสกิปเอาเยอะให้มวยนี้คือวิโหลดเปียสกิปเอาเตะจังเป็นกิจกรรมยังมันเล่นตัวต่างเอาให้จังยังปัดกรีเตะอุทธรท่าเป็นกิจกรรมนะยมทลบชัวร์ไว้มีเป็นกิจกรรมคลาสกระหม่อมเติมเมาไงยูเซอร์เนี่ยเมื่อกดทนไงอัดเมียนเปียสกิปพองให้จำมือเป็นกิจกรรมจอมจังยังปัดกรีเตะนั่งอ๋อจังยิงเยอะตะบูนขังลือดีเมาcái lỡ đó cho nó càng khổmนี่ก็ยังถือกรีได้before video จังมันในท่าเนี่ยไปแต่ยังจะวิดีโอเกเพลียมคือมีนเป็นกิจกรรมเพลียมจังยังถือกรีได้นั่นไอ้คือชี้จำนวนสำคัญได้ยังถือมาแอดเป็นกิจกรรม time วิปรัวYouTube คืออัดบานแอดเอายังต่างอ้อเต้โดยชี้ในกลายนี้ก็ชี้จำนวนสำคัญได้จังเคยเนี่ยตัวยังโจมา edit เป็น time ติดเติบวิดีโอยังมีเป็นกิจกรรมฉลาดจังด้วยกลายนี้จังยังเธอกรีduring video บันไดท่ายังกำปงแต่มือวิดีโอ
គឺដល់ពាក់កណ្ដាលឬក៏2 3នាទីអីគឺវាមានពាណិជ្ជកម្មលោតហើយមួយនេះដែរគឺអញ្ចឹងយើងគ្រីសវាមកហើយមួយនេះដែរគឺ after video អញ្ចឹងបានន័យថាវីដេអូនឹងពេលចប់ពេលដែលយើងមើលវីដេអូនឹងចប់គឺវាមានពាណិជ្ជកម្មលោតអញ្ចឹងក៏យើងត្រូវគ្រីសដែរអញ្ចឹងនេះគឺជាចំណុចសំខាន់ដែលយើងត្រូវចូលមក add បើយើងអត់ add ទេអាចថាក្រុមហ៊ុន YouTube ដាក់ពាណិជ្ជកម្មឲ្យយើងមួយឬក៏ពីរអីហ្នឹងអស់ហើយអញ្ចឹងណាឥឡូវយើងចូលមកក្នុងនេះទៀតមកនេះម៉ាណេកយើងចូលមកណាដូចវីដេអូនេះចឹងវីដេអូរបស់ខ្ញុំមានរយៈពេល9នាទីដែលខ្ញុំឲ្យមើលមិញនេះ9នាទីចុច17វិគឺគេអត់បាន add ពាណិជ្ជកម្មឲ្យទេអញ្ចឹងណា default របស់ YouTube មកគឺអត់មានពាណិជ្ជកម្មសោះអញ្ចឹងគឺយើងត្រូវទៅ add ថែមបើយើងអត់ add ទេវីដេអូមួយហ្នឹងគឺអត់មានពាណិជ្ជកម្មទេអញ្ចឹងខ្ញុំសូម add ក្បាលចាប់ផ្ដើមវីដេអូមួយអញ្ចឹងយើង add មកវីដេអូរបស់ខ្ញុំ9នាទីខ្ញុំសូមដាក់តែ4ពាណិជ្ជកម្មចុះគេឥឡូវខ្ញុំដាក់1អញ្ចឹងដាក់ទៅនេះ1អញ្ចឹងយើងគ្រាន់តែយកម៉ៅរបស់យើងចុចលើវិនាទីហ្នឹងទៅហើយយើងយក add break មកអូខេសូមដាក់តែ4ចុះយើង add break មួយទៀតហើយនឹងចុងបញ្ចប់គឺយើង add break មួយទៀតអូខេយើងហៅភាសាខ្មែរយើងហៅ add ពាណិជ្ជកម្មទៅភាសាគេហៅថា advertise ក៏បានឬក៏ add break ក៏បានអូខេភាសាវីដេអូរបស់ខ្ញុំមានតែ9នាទីទេហើយ9នាទីខ្ញុំដាក់4ពាណិជ្ជកម្មវាគួរសមដែរបើយើងដាក់ឲ្យច្រើនជាងហ្នឹងអញ្ចឹងអ្នកមើលគាត់ប្រកាសជាធុញហីមើលមិនទាន់បានអីពាណិជ្ជកម្មមិនទាន់បានអីពាណិជ្ជកម្មអញ្ចឹងគាត់ធុញគាត់អាចចាក់ចេញពីវីដេអូយើងដែរអញ្ចឹងគាត់អាចគាត់ឃើញពាណិជ្ជកម្មច្រើនពេកគាត់ចង់មើលខ្លឹមសារអញ្ចឹងណាហើយនៅពេលដែលយើង add ពាណិជ្ជកម្មហើយឥឡូវខ្ញុំ add ហើយណាយើងកលេចមកមើលពាក្យខាងនេះវិញវាមានពាក្យថា continue អញ្ចឹងយើងចុចលើពាក្យ continue នឹងមកឥឡូវវាជាប់អស់ហើយអញ្ចឹងយើង save មកអូខេជាការស្រេចអញ្ចឹងជាប់ហើយអញ្ចឹងយើងចង់ដឹងថាយើង save មិញជាប់មិនជាប់យើងគ្រាន់តែចុចចូលទៅ monetize ដែរមកយើងកលេចមកពាក្យម៉ាណេហ្នឹងមកនេះវាជាប់ហើយជាប់អស់ហើយអញ្ចឹងខ្ញុំថយវិញអូខេអញ្ចឹងចំណុចមួយទៀតវីដេអូក្រោម8នាទីគឺយើងអត់អាច add ពាណិជ្ជកម្មបានទេជាមួយខ្ញុំ scroll ទៅរកវីដេអូខ្ញុំដែលមានក្រោម8នាទីអូខេនេះដូចជាវីដេអូនេះអញ្ចឹងគឺ view គួរសមដែរប៉ុន្តែខ្ញុំស្ដាយដោយសារខ្ញុំធ្វើកាលមុនបានតែ6នាទីទេអញ្ចឹងខ្ញុំអត់អាច add ពាណិជ្ជកម្មថែមបានទេអញ្ចឹងគឺ default របស់ YouTube ដាក់មកប៉ុណ្ណាគឺបានប៉ុណ្ណឹងហើយអូខេជាមួយខ្ញុំ click លើ monetize គឺមានតែខាងលើនេះទេហើយកន្លែងនេះគឺអត់ឲ្យយើង add ទេគឺនេះ default របស់ YouTube ដាក់ឲ្យយើងហើយនឹងយើងអាចគ្រីសបានខាងលើ3 4ហ្នឹងតែកន្លែងនេះគឺយើងអត់អាច add ថែមបានទេអញ្ចឹងណាអញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាmake video original ហ្នឹងឲ្យបានចាប់ពីលើស8នាទីមកងាយស្រួលយើងដាក់ពាណិជ្ជកម្មដើម្បីយើងទទួលបានប្រាក់ចំណូលពី YouTube បានច្រើនអញ្ចឹងណាអញ្ចឹងយើងព្យាយាមធ្វើវីដេអូណាដែលលើសពី8នាទីមកអញ្ចឹងដូចខ្ញុំអញ្ចឹងខ្ញុំមានវីដេអូមួយចំនួនក្រោម8នាទីហើយ view ក៏គួរសមដែរអញ្ចឹងវាស្ដាយខាតអញ្ចឹងណាអញ្ចឹងព្យាយាមធ្វើវីដេអូឲ្យបានលើសហ្នឹងមកអូខេរបៀប add ពាណិជ្ជកម្មដូចជាមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយខ្ញុំមានchannel មួយចង់ promote បន្តិចសង្ឃឹមណាអ្នកទាំងអស់គ្នានឹងជួយនៅ channel មួយនេះchannel គឺជាប្រភេទ channel លោកទេសទេគឺឈ្មោះថាលោកទេស SK អញ្ចឹងអ្នកទាំងអស់គ្នាវ័យនៅឈ្មោះ channel ហ្នឹងមកហើយនេះ logo អញ្ចឹងអ្នកទាំងអស់គ្នាអាច play នៅវីដេអូហ្នឹងឲ្យបាន2នាទីទៅ3នាទីទៅចាំជួយចុច subscribe ហើយនឹង comment នៅខាងក្រោមវីដេអូរបស់លោកទេសហ្នឹងទៅហើយខ្ញុំនឹងធ្វើការសងទៅអ្នកទាំងអស់គ្នាវិញអញ្ចឹងណាខ្ញុំនឹងធ្វើការសងទៅអ្នកទាំងអស់គ្នាវិញហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ subscribe នៅ channel នេះផង
ខេឥឡូវដូចជាអស់ហើយការ add ពាណិជ្ជកម្មរបស់ខ្ញុំហើយបើសិនជាអត់យល់នៅត្រង់ចំណុចណាជួយ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមកឬក៏ព្យាយាមមើលវីដេអូខ្ញុំម្ដងហើយម្ដងទៀតអ្នកទាំងអស់គ្នានឹងអាចធ្វើបានអូខេអញ្ចឹងខ្ញុំសូមបញ្ចប់នៅការបទបង្ហាញខ្ញុំត្រឹមតែប៉ុណ្ណឹងអូខេអរគុណច្រើនសម្រាប់ពេលវេលាអ្នកទាំងអស់គ្នាដែលបានចូលមកកាន់ channel ខ្ញុំបាទ Sikhean SK អូខេអរគុណជម្រាបលា